all of your scheme, the enemies that you have made every single day of your mission, what results did you expect? That your child will be born into... This was our family's hope. ផ្ដើមសាច់រឿងដំបូងនៅពេលនេះម្ដាយថ្មប់របស់ពួកគេកំពុងតែប្រើវេទមន្តដើម្បីជប់ម្ហូបអាហារនិងសម្បត្តិមួយច្បាប់ផ្ញើទៅកាន់កូនប្រុសទាំងពីរគឺនីកូឡាស់និងអ៊ីឡៃចានឹងឯងក្រោយមកពួកគេក៏បានឃើញនៅតុអាហារមួយដែលមិនដឹងថាអ្នកណាអ្នករៀបចំឲ្យស្របនៅពេលនោះដែរគម្របអាហារមួយរង្គើមួយរំពេចហើយនីកូឡាស់ក៏បានបើកមើលស្រាប់តែមានសត្វក្អែកហើរចេញពីក្នុងនោះហើយនឹងឃើញលិខិតមួយច្បាប់ដែលអញ្ជើញពួកគេទាំងពីរនាក់ទៅញ៉ាំអាហារពេលល្ងាចជាមួយនឹងម្ដាយគឺជាសម្បត្តិមេធ្មប់អេស្ទ័រនោះឯងសាច់រឿងក៏បានត្រឡប់ទៅកាន់អតីតកាលបន្តិចម្ដាយធ្មប់អេស្ទ័រដែលកំពុងតែរៀបចំអាហារឲ្យកូនកូនញ៉ាំជុំគ្នាប៉ុន្តែបែរជាមិនឃើញវត្តមានរបស់នីកូឡាស់ហើយអ៊ីឡាចាក៏បានប្រាប់ទៅម្ដាយខ្លួនថានីកូឡាស់គឺសំងំនៅក្នុងព្រៃខាងក្រោយផ្ទះអេស្ទ័រនាងក៏បានមកតាមរកនីកូឡាស់និងសួរនាំពីបញ្ហាដែលធ្វើឲ្យគេពិបាកចិត្តគឺនីកូឡាស់មិនសប្បាយចិត្តនៅពេលដែលឮឪពុកម៉ៃកូសិនប្រាប់ឲ្យខ្លួនទៅរៀនប្រម៉ាញ់នៅពេលក្រោយដោយសារតែគេខ្លាចការសម្លុតរបស់ឪពុកពេលនៅក្បែរឪពុកគេមានអារម្មណ៍ថាមិនកក់ក្ដៅដូចជានៅជាមួយម្ដាយទេអេស្ទ័រនាងក៏បានព្យាយាមនិយាយលួងលោមនីកូឡាស់កុំឲ្យមានការភិតភ័យខ្លាចបែបហ្នឹងរួចនាងក៏បានប្រាប់ថានាងនឹងនៅក្បែរគេគ្រប់ពេលត្រឡប់មកមើលពេលបច្ចុប្បន្ននេះវិញបងប្អូនទាំងពីរនាក់គឺកំពុងតែត្រៀមខ្លួនដើម្បីទៅជួបនឹងម្ដាយថ្មប់ខ្លួនប៉ុន្តែសម្រាប់នាងហេលីគឺនាងនៅមិនទាន់ដឹងច្បាស់ថាពួកគេទាំងពីរហេតុអីត្រូវប្រឈមសត្រូវជាមួយនឹងម្ដាយរបស់ខ្លួននៅឡើយទេបន្ទាប់មកអ៊ីឡាយចាគាត់ក៏បានមកជួបនឹងម៉ាសែលដើម្បីឲ្យគេជួយស្វែងរកថ្មប់ណាម្នាក់នៅក្នុងទីក្រុងនេះដែលអាចទប់ចិត្តដែលអាចប្រើវេទមន្តជួយកំណត់ដឹងថាម្ដាយខ្លួននៅក្នុងរាងកាយថ្មប់មួយណាហើយម៉ាសែលក៏បានប្រគល់ការងារនេះទៅឲ្យគៀដែលនាងបានរាប់អានថ្មប់ម្នាក់ដើម្បីនាំអ៊ីឡាយចាទៅរកនារីថ្មប់ម្នាក់នោះចំណែកហ្វីនដែលឋិតនៅក្នុងរាងកាយវីនសិនបានមកជួបជាមួយនឹងអូលីវើដើម្បីផ្ដល់ជញ្ជីងមូនឡៃរីងទៅឲ្យគេជាការដោះដូរពេលដែលម្ដាយខ្លួនត្រូវការក្រុមចចករបស់គេប្រើហើយរូបគេក៏បានផ្ដល់ការឈឺចាប់មួយទៅឲ្យអូលីវើទុកជាការព្រមានបើគេមិនចោះចូលបន្ទាប់មកគេក៏ប្រញាប់ខលទៅហេលីដើម្បីប្រាប់ពីរឿងនេះរួចហេលីនាងក៏បានប្រាប់រឿងនេះតទៅនីកូឡាស់ប៉ុន្តែគឺមិនមានអីភ្ញាក់ផ្អើលដល់នីកូឡាស់នោះទេនីកូឡាស់ក៏បាននិយាយប្រាប់រឿងម្ដាយខ្លួនទៅកាន់ហេលីឲ្យបានយល់ដើម្បីឲ្យនាងបានអស់ចម្ងល់គឺម្ដាយថ្មប់ខ្លួនមានកូនទាំងអស់7នាក់តែកូនម្នាក់បានស្លាប់បន្ទាប់ពីផ្ដល់កំណើតឲ្យនីកូឡាស់នឹងឯងហើយជាច្រើនឆ្នាំក្រោយមកបងប្អូនរបស់ពួកគេក៏បានស្លាប់ដោយសារក្រុមចចកមួយបានអុកឡុកនៅក្នុងភូមិដែលពួកគេរស់នៅក្រោយមកដោយសារតែការខ្លាចកូនកូនស្លាប់ជាបន្តបន្ទាប់ទៀតដោយសារក្រុមចចកវាប្រហារម្ដាយខ្លួនក៏បានប្រើវេទមន្តដើម្បីបំលែងពួកគេទាំងអស់ឲ្យខ្លាចជាដូចសពថ្ងៃនេះឯងដើម្បីជៀសផុតពីការស្លាប់ហើយចចកដែលបានសម្លាប់បងប្អូនរបស់ពួកគេនោះគឺជាឪពុកបង្ការរបស់នីកូឡាស់នឹងឯងហើយចំណែកឪពុកម៉ៃកូសិនគឺជាឪពុកចុងរបស់ខ្លួនបំណោះបន្ទាប់ពីដឹងការពិតថានីកូឡាស់មិនមែនជាកូនបង្ការរបស់ខ្លួនឪពុកម៉ៃកូសិនក៏បានតាមសម្លាប់ឪពុកបង្ការរបស់ខ្លួនហើយម្ដាយគេក៏បាត់បង់មនុស្សជាទីស្រឡាញ់ផងដែរតាមអាដមីនគិតបាទអញ្ចឹងតើបានជាតាម៉ៃកូសិននឹងស្អប់នីកូឡាស់ខ្លាំងណាស់នឹងតាមសម្លាប់ផ្ដាច់ពូជតែម្ដងដោយសារតែគេមិនមែនជាឈាមជ័ររបស់ខ្លួនគឺជាឈាមជ័ររបស់សហាយប្រពន្ធខ្លួនទៅវិញហើយពេលនេះនីកូឡាស់ក៏មិនដឹងថាគិតបែបណាដែរគឺដឹងត្រឹមថាបើសិនជាអ្នកណាចង់ឲ្យគេរលាយចេញពីលោកនេះគឺគេត្រូវតែប្រឆាំងតបតវិញដាច់ខាតចំណែកអ៊ីឡាយចានិងគៀក៏បានមកដល់ហាងលក់របស់នារីថ្មប់ម្នាក់ដែលមានឈ្មោះថាលេណ័រដែលជានារីថ្មប់ចាស់វស្សាម្នាក់ផងដែរនាងក៏បានបញ្យល់ថាបើចង់ដឹងថាថ្មប់ណាម្នាក់ដែលស្ថិតនៅក្នុងរាងកាយថ្មប់ណាមួយទាល់តែមានរបស់ប្រើប្រាស់របស់គេនិងសត្វពស់ថ្លាន់ទើបនាងអាចធ្វើពិធីបានអ៊ីឡាយចាគ្រាន់តែឮបែបហ្នឹងគាត់ក៏មិនបង្អង់យូរដែរក៏ប្រញាប់ទៅធ្វើតាមថ្មប់លេណ័របានប្រាប់ភ្លាមក្រោយមកស្រាប់តែហ្វីនចូលមកជួបជាមួយនឹងនាងផងដែរហាក់បីដូចជាគេដឹងថាអ៊ីឡាយចាបានមករកជំនួយពីនាងចំណែកនីកូឡាស់ក៏បានមកជួបនឹងម៉ាសែលដើម្បីសុំខ្សែកដែលគេបានឲ្យកាលពីម៉ាសែលនៅអាយុ11ឆ្នាំវាគឺជាខ្សែកមួយដែលម្ដាយខ្លួនបានធ្វើឲ្យជាពិសេសសម្រាប់ពេលគេមានការភ័យខ្លាចគឺគ្រាន់តែក្តោបបន្តោងវានឹងហៅឈ្មោះម្ដាយគឺម្ដាយខ្លួននឹងចេញមកជួយភ្លាមប៉ុន្តែយប់មួយពេលគេជ្រុះខ្សែកនោះបាត់ដោយមិនដឹងខ្លួនសំនាងល្អបានបងប្រុសឈ្មោះថាហ្វីនគេក៏បានរើសមកយកមកឲ្យវិញ
យ៉ាងណានីក្លាសក៏បានអរគុណទៅម៉ាសែលដែលបានរក្សាទុកវាបានយ៉ាងល្អចំណែកហ្វីននៅពេលនេះគេក៏បានចាប់លីណូមកដាក់អន្ទាក់នីក្លាសនិងអ៊ីឡៃចាព្រោះគេដឹងថាពួកគេនឹងមករកនាងរួចគេបានប្រើកែវខ្សាច់ដើម្បីកំណត់ពេលនិងប្រាប់ឲ្យចចកអូលីវើឃ្លាំមើលបន្ទាប់មកនីក្លាសក៏បានឲ្យខ្សែកនោះទៅនាងហេលីយកទៅឲ្យធ្មប់ម្នាក់នោះឈ្មោះថាលីណូសម្រាប់ធ្វើពិធីនឹងឯងដោយពួកគេមិនបានដឹងជាមុនថាលេណ័រត្រូវហ្វីនចាប់នោះទេអ៊ីឡាចាក៏បានបង្ហាញអារម្មណ៍ហាក់បីដូចជាបារម្ភពីសុវត្ថិភាពនាងហេលីប៉ុន្តែនៅពេលដែលនីក្លាសសួរថាមានបញ្ហាអីនោះគាត់បែរជាឆ្លើយថាមិនមានទៅវិញចំណែកម៉ាសែលកំពុងតែព្យាយាមបញ្យល់ទៅជាដើម្បីឲ្យនាងយល់ថាការដែលឲ្យទៅរៀនជាមួយនឹងអ៊ីឡាចាគឺគ្រប់យ៉ាងគឺដើម្បីក្រុមរបស់គេថ្ងៃក្រោយព្រោះថ្ងៃក្រោយបើសិនជានាងចង់ធ្វើអ្វីតាមអំពើចិត្តនៅក្នុងទីក្រុងនេះมันអាចរំលងពួកគេដែលជា original vampire បាននោះទេចំណែកនីក្លាសនិងអ៊ីឡាចានៅពេលនេះគឺកំពុងតែត្រៀមរៀបចំអាហារដើម្បីទទួលម្ដាយថ្មប់របស់ពួកគេមួយសន្ទុះក្រោយមកស្រាប់តែ Finn បានបង្ហាញខ្លួនទៅវិញដែលធ្វើឲ្យនីក្លាសនិងអ៊ីឡាចាមិនអាចចាំហ្វីនបានទេព្រោះតែគេស្ថិតនៅក្នុងរាងកាយរបស់វិនសិននៅពេលដែលនីក្លាសព្យាយាមស្ដាប់ការនិយាយរបស់គេមួយសន្ទុះទើបធ្វើឲ្យគេដឹងថានោះគឺជាហ្វីនហើយពួកគេក៏ចាប់ផ្ដើមនិយាយគ្នាហ្វីនបានបញ្ជាក់ថានេះគ្រាន់តែជាការជប់លៀងមួយដល់រូបគេដែលគេត្រឡប់មកវិញព្រោះគេបានចំណាយពេលវេលាដេកដែលកំបិតជាប់ទ្រូងនៅក្នុងក្តារមឈូស900ឆ្នាំមកហើយនៅពេលដែលនិយាយបែបហ្នឹងនីក្លាសក៏បានអស់សំណើចដោយសាច់រឿងមិនទាន់បង្ហាញថាហ្វីននឹងត្រូវដេកនៅក្នុងឡានមឈូសហ្នឹងដោយសារតែនីក្លាសឬយ៉ាងណាទេមានតែតាមដានជាមួយនឹងអេដមីនបន្តទៀតហើយហ្វីនកំពុងតែនិយាយបញ្ចុះបញ្ចូលឲ្យពួកគេព្រមធ្វើតាមម្ដាយតែនីក្លាសគេចាំច្បាស់នៅថ្ងៃដែលជួបហ្វីនចុងក្រោយគឺហ្វីនបានជួយម្ដាយក្នុងការកម្ចាត់រូគេដែលធ្វើឲ្យគេខឹងនឹងបានគប់កំបុតមួយទុកជាការគំរាមទៅហ្វីនបន្តមកដោយសារតែមិនចង់ស្ដាប់ការបកស្រាយរបស់ហ្វីនយូអ៊ីឡាចាក៏បានសួរសំណួរចុងក្រោយទៅហ្វីនថាម្ដាយពេលនេះនៅឯណាភ្លាមនឹងម្ដាយពួកគេក៏បានបង្ហាញខ្លួនដែលស្ថិតនៅក្នុងរាងកាយនាងខាស៊ីនឹងឯងចំណែកឯហេលីនាងក៏បានមកដល់កន្លែងដែលលីណ័រត្រូវគេចងចចកអូលីវើក៏បានប្រាប់ថាពួកគេបានដាក់មន្តអ្វីនៅទៅលើរាងកាយរបស់នាងទៅហើយហេលីនាងគឺមិនខ្វល់នោះទេសំខាន់គឺនាងត្រូវឲ្យលេណ័រប្រើវេទមន្តស្វែងរករាងកាយរបស់មេធ្មប់អេស្ទ័រដែលចូលទៅក្នុងសំងំលាក់ខ្លួននោះហើយនាងក៏បានប្រាប់ឲ្យអូលីវើធ្វើជាត្រូវរបួសដើម្បីបញ្ជាក់ថាមានគេមករំដោះនាងកុំឲ្យគេសង្ស័យបន្ទាប់ពីនាងហេលីនាំលេណ័រមកដល់ហាងរបស់នាងវិញពួកគេក៏ចាប់ធ្វើពិធីតែម្ដងចំណែកម្ដាយធ្មប់អេស្ទ័រនេះវិញកំពុងតែបញ្យលទៅនីក្លាសថាអ្វីដែលនាងធ្វើនៅពេលនេះគឺគ្រាន់តែចង់ការពារកូនៗទាំងអស់ប៉ុណ្ណោះហើយនីក្លាសក៏បានអស់សំណើចព្រោះគេដឹងច្បាស់ថាម្ដាយខ្លួនកំពុងតែនិយាយកុហកអេស្ទ័រក៏បានរំលឹកនៅពេលដែលនីក្លាសត្រូវរបួសធ្ងន់ដោយសារតែឪពុកមៃកូសិនបានធ្វើទារុណកម្មដល់គេគឺនាងបានជួយសង្គ្រោះប៉ុន្តែនីក្លាសនៅពេលនឹងដែរក៏បាននឹកឃើញភ្លាមថាខ្សែកដែលម្ដាយខ្លួនបានឲ្យមកខ្លួនពាក់តាំងពីតូចនោះវាគ្រាន់តែធ្វើឲ្យខ្លួនចុះខ្សោយធម្មពលប៉ុណ្ណោះហើយអេស្ទ័រនេះក៏បានបញ្យលថាព្រោះនាងមិនចង់ឲ្យគេខ្លាចជាកូនសម្លាប់ឪពុកខ្លួនឯងព្រោះវាមានកម្មវិរៈនីក្លាសបានខឹងយ៉ាងខ្លាំងព្រោះតែបែបនេះបានជាទុកឲ្យជីវិតរបស់គេរស់នៅក្នុងភាពភ័យខ្លាចមករហូតគ្រប់យ៉ាងមិនមែនធ្វើដើម្បីកូនទេគឺដើម្បីតែខ្លួនឯងគេប្រៀបបានដូចជាបិសាចពេលនេះក៏ព្រោះតែអ្នកម្ដាយធ្មប់នឹងឯងស្របពេលនឹងដែរអេស្ទ័រក៏បានដល់ពេលវេលាដែលនាងចាក់ចេញពីរាងកាយរបស់ខាស៊ីអ៊ីឡាចាក៏បានបំរុងចាប់ហ្វីនមកសួរតែពួកគេទាំងពីរក៏ត្រូវវេទមន្តរបស់គេភ្លាមភ្លាមហើយបន្ទាប់មកហ្វីនគេក៏បានចាក់ចេញពីពួកគេភ្លាមផងដែរស្របពេលដែលនាងហេលីនេះនាងកំពុងតែរងចាំមើលលេណ័រដែលនាងធ្វើពិធីមិនទាន់ចប់មួយសន្ទុះស្រាប់តែបានឃើញសញ្ញាមួយដែលផុសចេញលើក្នុងដៃរបស់នាងដែលតាមពិតនោះគឺជាវិញ្ញាណរបស់ថ្មប់អេស្ទ័រដែលស្ថិតនៅក្នុងរាងកាយរបស់លេណ័រវិញម្ដងចំណែកនីក្លាសនិងអ៊ីឡាចានៅពេលដែលដឹងខ្លួនមកវិញកំពុងតែសួរទៅនាងខាស៊ីអំពីម្ដាយរបស់គេប៉ុន្តែនាងហាក់បីដូចជាមិនដឹងរឿងអ្វីទាល់តែសោះហើយបិះតែត្រូវនីក្លាសសម្លាប់ទៅហើយតែអ៊ីឡាចាក៏បានខ្វាត់តន់បន្ទាប់មកអេស្ទ័រក៏បានអនុញ្ញាតឲ្យហេលីនាងលើកទូរស័ព្ទអ៊ីឡាចាដើម្បីឲ្យតម្រុយឲ្យពួកគេតាមរោនាងនៅពេលដែលអេស្ទ័រកំពុងតែព្យាយាមនិយាយលួងលោមសួរចៅស្រីដែលជាកូនរបស់នីក្លាសនិងនាងហេលីនឹងឯងនាងបានបញ្យល់ថាចៅស្រីម្នាក់នោះគឺពិតជាមានសារៈសំខាន់សម្រាប់សង្គ្រោះនៅភាពអាក្រក់ទាំងអស់នៅក្នុងអតីតកាលរបស់ពួកគេបន្ទាប់មកអេស្ទ័រនាងក៏បាននិយាយបញ្ចុះបញ្ចូលឲ្យនាងហេលីព្រមធ្វើតាមដែលនាងប្រាប់គឺនាងនឹងជួយឲ្យជីវិតរបស់នាងពីមុនគឺត្រឡប់មកដូចដើមពោលគឺមិនមែនជា hybrid ដូចនៅពេលនេះ
បានន័យថាអេស្ទើនឹងចង់ជួយឲ្យនាងហេលីនឹងត្រឡប់ទៅរកភាពជាចចកដូចពីមុនភ្លាមនឹងនីក្លាសនិងអ៊ីឡៃចាក៏បានមកដល់ដើម្បីរំដោះនាងហេលីនិងបំរុងតែប្រយុទ្ធតតាំងជាមួយនឹងម្ដាយខ្លួនតែអេស្ទើក៏បាននិយាយថានេះមិនមែនដើម្បីធ្វើសង្គ្រាមជាមួយគ្នាទេរួចនាងក៏បានប្រើវេទមន្តដើម្បីកិច្ចខ្លួននៅពេលពួកគេមកដល់ផ្ទះវិញនីក្លាសក៏បារម្ភពីនាងហេលីអាចនឹងព្រមទទួលធ្វើតាមសំណើរបស់ម្ដាយខ្លួនតែនាងមិនទាន់ទុកចិត្តខាងណាទាំងអស់នោះទេនាងគ្រាន់តែចង់រស់នៅជួបជុំកូនស្រីដោយគ្មានអ្នកណាធ្វើបាបកូនស្រីនាងប៉ុណ្ណោះដែលនៅក្នុងពេលនេះដែរអេស្ទើក៏បាននិយាយទៅប្រាប់ហ្វីនពីគម្រោងពិតប្រាកដរបស់នាងឲ្យច្បាស់ថាគឺនាងនឹងបំផ្លាញគ្រប់យ៉ាងដែលពួកគេមាននៅពេលនេះនឹងយកមកគ្រប់គ្រងវិញទាំងអស់ធ្វើឲ្យคลายជាផ្ទះដ៏ស្រស់ស្អាតសម្រាប់ពួកយើងដូចពីមុននឹងធ្វើនៅចុងក្រោយឲ្យពួកគេទាំងពីរនាក់មកលុតជង្គង់សុំបង្វរនាង